មានតែអ្នកធ្លាប់លួចស្រឡាញ់សងសាគេទេទើបយល់អារម្មណ៍មួយនេះធ្លាប់លួចស្រឡាញ់សងសាគេអត់បើត្រឹមលួចស្រឡាញ់គេមិនទាន់មានម្ចាស់មិនសូវឈឺទេតែមកលួចស្រឡាញ់សងសាគេនេះវិញឈឺចាប់ជាងត្រូវគេក្បត់ទៀតត្រូវលះអារម្មណ៍ក្នុងចិត្តទុកតែម្នាក់ឯងហើយត្រូវមកឃើញគេស្វិតជាមួយអ្នកផ្សេងរាល់ថ្ងៃទៀតដឹងទេថាអារម្មណ៍មួយនេះវាពិបាកទ្រាំពេលមិនទាន់ដឹងថាគេមានសង្សារគ្រាន់តែឃើញគេអារម្មណ៍ពុះកញ្ជ្រោលញញឹមញញែម្នាក់ឯងអៀនគេម្នាក់ឯងចង់និយាយរកគេណាស់តែមិនហ៊ានឲ្យតែពេលហាមាត់តែងតែមានអារម្មណ៍ថាដូចមានអវ័យនៅជាប់កំពុងកកនិយាយមិនចេញគោះបាងងឹតស្លុបរូបនឹកនិយាយអវ័យក៏មិនឃើញមិនថាឲ្យតែនៅកន្លែងណាងាករកមើលតែម្នាក់នឹងចង់បាក់កហើយរកមើលក្រែងគេមកកន្លែងដូចយើងដែររូបភ្នែកយ៉ាងបេះដូងចង់ឃើញតែម្នាក់ហ្នឹងពេលគេផុសរូបវិញមិនហ៊ានខមមិនទេបានព្រមចុច like រូបបេះដូងហើយមួយថ្ងៃមួយថ្ងៃចូលមើល account គេមិនដឹងប៉ុន្មានទេបើ story Facebook និង Instagram គេវិញមើលគ្មានឲ្យរំលងមួយទេព្រោះចង់ដឹងថាថ្ងៃហ្នឹងគេទៅណាខ្លះធ្វើអ្វីខ្លះជាមួយនរណាទោះបីមិនបានសារភាពត្រឹមរួចស្រឡាញ់គេតែមើលគេពីចម្ងាយក៏មានអារម្មណ៍ថាខ្លួនឯងមានក្តីសុខដែរតែមិនដឹងថាខ្លួនឯងកំពុងតែលងស្រឡាញ់សងសាគេឲ្យមិនបានដឹងខ្លួនតែពេលដឹងថាគេកំពុងតែតាក់ទងមនុស្សម្នាក់ផ្សេងទៀតរួចហើយអារម្មណ៍ដែលធ្លាប់តែមានក្តីសុខពេលឃើញគេស្រាប់តែប្រែប្រួលព្រោះវាហាក់ដូចជាអស់សង្ឃឹមនិងមានអារម្មណ៍ថាបាត់បង់អ្វីគ្រប់យ៉ាងតែមិនមែនជារបស់ខ្លួនឯងមិនចង់ជួបមុខគេនៅខាងក្រៅទេព្រោះពិបាកធ្វើចិត្តតែមិនចង់ឃើញពេលគេនៅជាមួយគ្នាពីរនាក់មិនស្អប់សង្សារគេទេតែស្អប់ខ្លួនឯងមិនព្រមដកចិត្តមកវិញហើយនៅតែលួចមានក្តីសង្ឃឹមថាថ្ងៃណាមួយគេគង់តែបែកពីសង្សារហើយមកកាក់តោងជាវិញព្រោះគេផុសក៏មិនហ៊ានឡើយរូបបែកដងដូចមុនដូចព្រោះគេផុសក៏មិនហ៊ានឡើយរូបបែកដងដូចលើកមុនគាត់ចិត្តមិនឲ្យឃើញអ្វីដែលពាក់ព័ន្ធនឹងគេទៀតព្រោះតែចង់កាត់ចិត្តពីគេឲ្យបានតែពិបាកពេកហើយអារម្មណ៍មួយនេះវាឈឺចាប់ខ្លាំងជាងត្រូវគេក្បត់ទៀត